primep chety maitrey athika khan mean chey banchak karanei <laughs> neak chlong covid 6 neak knong nu mean te reka ayuk toeb tae 2 khai chlong chmngu covid 19 dae che karanei neak chmngu kmeng cheng keu neu kampuchea ba tam ka banchak robos long athika khan mean chey lok meing vi mean dara ban oy dang pi karanei neak chmngu covid 19 chamnun 6 neak neu knong mulathan khan mean chey trau ban krom kru pen មកទទួលយកតើព្យាបាលនៅកន្លែងសម្រាប់ព្យាបាលដែលស្ថិតក្នុងសន្តាការដឺ கிரே ដុងដោយក្នុងនោះគេកត់សម្គាល់ឃើញថាមានទេរក់អាយុទៅតែ2ខែក៏បានឆ្លងជំងឺកាចសាហាវនេះដែរលោកមេងវិមានតារាបានរៀបរាប់ថា ក្មេងប្រុសអាយុលើបតែបាន2ខែវិជ្ជមានកូវីដ -19 នៅក្នុងមូលដ្ឋានខណ្ឌមានជ័យនៅវេលាម៉ោង8:00នាទីថ្ងៃអាទិត្យទី21មីនា2021នៅចំណុចអង្ការស្គនផ្លូវលំក្រុម6ភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យទី2ក្រុមគ្រូពេទ្យបងឯងពោធិ៍សែនជ័យបានយកអ្នកវិជ្ជមានកូវីដ -19 ចំនួន6នាក់ក្នុងនោះស្រី4នាក់យកទៅព្យាបាល នៅសន្តាគារដឺ கிர េដុងទី1ភេទប្រុសអាយុ2ខែទី2ភេទស្រីអាយុ20ឆ្នាំទី3ភេទស្រីអាយុ9ឆ្នាំទី4ភេទស្រីអាយុ81ឆ្នាំទី5ភេទស្រីអាយុ50ឆ្នាំទី6ភេទប្រុសអាយុ57ឆ្នាំចំពោះទីតាំងបានត្រូវហុំពាត់ជាបំណះអសន្នចាប៉ិតជាអាណិតខ្លាំងមែនតើ ក្មេងប្រុសអាយុលើបតែ2ខែបានឆ្លងជំងឺកូវីដ -19 នេះហើយដល់នេះគឺជាករណីដែលមានអ្នកឆ្លងជំងឺកូវីដ -19 ក្មេងជាងគេបំផុតនៅកម្ពុជាសូមបងប្អូនទាំងអគ្នាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុតចូលរួមអនុវត្ត3កុំ3ការពាររបស់ក្រសួងសុខាភិបាលដើម្បីទប់ស្កាត់ការរីករាលដាលការទៅធ្ងន់ធ្ងរនៃ virus COVID-19 នៅក្នុងប្រទេសកម្ពុជាយើង ក ਿਤ មកត្រឹមថ្ងៃនេះមានអ្នកស្លាប់ដោយសារ Covid-19 ចំនួន3អ្នកហើយហើយក៏បន្តរោគឃើញអ្នកផ្ទុក Covid-19 កាន់តែកើនឡើងជាបន្តបន្តມັນគួរធ្វេសប្រហែសទេបងប្អូនបើសិនជាសមាជិកគ្រូសាសនាម្នាក់កើត Covid ហើយឱកាសនៃការឆ្លងទៅកាន់សមាជិកដទៃទៀតគឺខ្ពស់ខ្លាំងមែនតើដូចជាករណីគ្រូសាសនាមួយនេះជាដើម មានត្រឹមតែម្នាក់នៅក្នុងគ្រួសារឥឡូវនេះឆ្លងពេញផ្ទះហើយឆ្លងដល់តិរក់តើបតៃ2ខែដែលគ្នាមិនដឹងអីទៀតជូនពោឲ្យប្អូនប្រុសឆាប់ជាសុខស្បើយជាមួយនឹងគ្រួសារឆាប់វិលត្រឡប់មកផ្ទះជួបជុំគ្រួសារដូចដើមវិញចាហើយតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា